ជំរាបសួរបងប្អូនកសិករចិញ្ចឹមសត្វជ្រូកទាំងអស់គ្នាបងបងចាចំពោះបងបងដែលគាត់តែងសួរថាជ្រូកមានបញ្ហាក្អករ៉ាំរ៉ៃតើគួរប្រើថ្នាំអីចាអញ្ចឹងចំពោះបងដែលតែងតែជួបបញ្ហាក្អករ៉ាំរ៉ៃជាមួយនឹងជ្រូកចាអាចប្រើជាមួយទៅនឹងថ្នាំពីរមុខនេះបានគឺមាន AG4 ជាមួយទៅនឹង AG Lanco ចំពោះថ្នាំ210នេះគឺជួយព្យាបាលទៅលើបញ្ហាក្អករ៉ាំរ៉ៃហៀស្បោផ្ដាសាយតទៅជាមួយនឹងផ្លូវដង្ហើមតទៅជាមួយទៅជំងឺអឺដេម៉ាអីអញ្ចឹងណាបងបងចាអញ្ចឹងចំពោះបងបងដែលកំពុងតែមានជ្រូកឈឺមានបញ្ហាឈឺរ៉ាំរ៉ៃឬក៏ទៅផ្ដើមឈឺឬក៏អត់តន់ឈឺទេចាអាចឆាតមកផេកបានបងបងអាចជួយប្រាប់អាការៈឲ្យច្បាស់តាក់ទងជាមួយទៅនឹងជំងឺជ្រូកបបងខាងក្រុមការងាររបស់ខ្ញុំគាត់នឹងធ្វើការវិនិច្ឆ័យរោគសញ្ញារបស់ជ្រូកបបងនិងវាយថ្នាំទៅតាមនឹងអាការៈជំងឺរបស់បងបងណាចាអញ្ចឹងតាក់ទងជាមួយនឹងបងបងដែលគាត់ចិញ្ចឹមជ្រូកគាត់អត់តន់ចេះវិនិច្ឆ័យជំងឺរបស់ជ្រូកទេជួយឆាតចូលផេកដើម្បីខាងក្រុមការងារជំនាញរបស់យើងគាត់ប្រឹក្សាជូនហើយនឹងដាក់ថ្នាំឲ្យត្រូវជាមួយទៅនឹងអាការៈជំងឺបបងអរគុណច្រើនជម្រាបលា។